បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានិងសូមសួស្តីដល់បងប្អូនទាំងអស់គ្នាជាទីរាប់អានណាថ្ងៃនេះលោកគ្រូមានមេរៀនបន្តទៀតតកតងទៅនឹង question words ដដែលប៉ុន្តែទៅលើការប្រើប្រាស់ហៅថាជាមួយនឹងពាក្យ house question word house នេះយើងអាចប្រើប្រាស់បានជាមួយនឹងពាក្យផ្សេងទៀតហើយវាក៏មានអត្ថន័យផ្សេងផងដែរអញ្ចឹងសូមយើងទស្សនាទាំងអស់គ្នាណាបាទប៉ុន្តែមុននឹងទស្សនាលោកគ្រូចង់ប្រាប់ថាយើងត្រូវទស្សនាវីដេអូនេះគឺទស្សនាឲ្យបានតាំងពីដើមរហូតដល់ចប់ទៅទើបនឹងយើងយល់ថាតើមេរៀននេះគឺនិយាយអំពីអ្វីហើយយើងចេះបានកម្រិតណាហើយឆ្ងល់ដល់ណាទៅនេះអាចចង់បញ្ចប់នៃវីដេអូយើងអាចសួរបានណាបាទអញ្ចឹងយើងចាប់ផ្ដើមមើលអញ្ចឹងទី1បាទសូមនឹងឃើញគឺមានពាក្យ house ដែលយើងប្រើជាមួយនឹង all បាទយើងឃើញនេះគឺ house យើងប្រើជាមួយ all បាទ dot នេះមានចុច question mark នេះគឺប្រើសម្រាប់សួរអញ្ចឹងមានន័យថា how old បាទកាលណាប្រើពាក្យ how old គឺយើងសួរដើម្បីរកអាយុអ្នកណាម្នាក់ណាសួររកអាយុអ្នកណាម្នាក់បាទហ្នឹងខ្ញុំអត់ទាន់មានឧទាហរណ៍ទេនៅslide ក្រោយខ្ញុំនឹងឲ្យយើងទាំងអស់គ្នាស្គាល់នៅឧទាហរណ៍ទៅលើការប្រើប្រាស់ពាក្យ how old ហើយនិងពាក្យដទៃទៀតដែរអញ្ចឹងបន្ទាប់ពី how old ទៅគឺមានមួយទៀតគឺតកតងទៅនឹង how many បាទ how many នេះគឺយើងសួររកចំនួនបាទ how many សួររកចំនួនហើយគូបញ្ជាក់ដែរថាខាងក្រោយ how many នេះគឺយើងអាចប្រើជាមួយនឹងប្រភេទ plural noun ណាគឺជានាមពហុវចនៈណាបាទលោកគ្រូអត់បានដាក់ទេប៉ុន្តែសង្ឃឹមថាបងប្អូននឹងយល់នាមពហុវចនៈគឺនាមដែលអាចរាប់បានណាហើយមានច្រើនចាប់ពី2ឡើងទៅបាទ question word យើងមួយទៀតដែរដែលយើងប្រើជាមួយនឹង house គឺ how much បាទគឺ how much នេះគឺយើងមាន2អត្ថន័យគឺទី1គឺយើងសួររកចំនួនណាមួយទៀតគឺយើងសួររកតម្លៃបាទអញ្ចឹងតើសួររកចំនួននឹងប្រើយ៉ាងម៉េចសួររកតម្លៃប្រើយ៉ាងម៉េចយើងនឹងមើលឧទាហរណ៍នៅ slide បន្ទាប់ណាអញ្ចឹងសូមយើងចាំសិនថា how much នេះគឺមានអត្ថន័យ2ហ្នឹងណាបាទបន្តមកទៀតគឺ how often បាទ how often កាលណាយើងប្រើ how often គឺមានន័យថាគឺយើងចង់សួររកចំនួនដងណាឧទាហរណ៍យើងចង់សួរថាអ្នករៀនភាសាអង់គ្លេសមួយថ្ងៃប្រមាណដងដុសធ្មេញប្រមាណដងបាទយើងប្រើជាមួយនឹងពាក្យ how often បាទអញ្ចឹងក៏ question យើងមួយទៀតដែរគឺប្រើជាមួយនឹង house គឺ how far បាទ how far នេះគឺយើងសួររកចម្ងាយបាទចម្ងាយពីសាលាទៅកន្លែងធ្វើការពីកន្លែងធ្វើការមកផ្ទះបាទពីណាទៅណាក៏បានបងប្អូនអស់នេះគឺយើងប្រើពាក្យ how far ណាសួររកចម្ងាយបាទអញ្ចឹងគឺយើងមានបណ្ដឹងតកតងជាមួយនឹងការប្រើប្រាស់ពាក្យ house ហើយសូមយើងមើលជាឧទាហរណ៍នៅក្នុងប្រយោគបាទថា examples បាទអញ្ចឹងទី1យើងប្រើពាក្យ how old គឺយើងដឹងគឺសួររកអាយុខ្ញុំឧទាហរណ៍មួយថានេះគឺ question មានថា how old is he ណា how old is he អញ្ចឹងអ្នកខ្លះគេអាចអានថា how old this he ណាយើងភ្ជាប់ d ជាមួយនឹង is មកដូចជា this how old is this បើអញ្ចឹងមានន័យថាម៉េច he គាត់ណាអញ្ចឹងនេះ is គឺអញ្ចឹងគេចង់សួរតើគាត់មានអាយុប្រហែលឆ្នាំហើយបាទអញ្ចឹងយើងគូប្រហែលឆ្នាំហើយបាទអាស្រ័យទៅលើការងារជាក់ស្ដែងយើងនឹងឆ្លើយប៉ុន្តែក្នុងមេរៀននេះគឺលោកគ្រូគ្រាន់តែជាគំរូទេឧទាហរណ៍ថា he is 25 years old he is 25 years old
បាទអញ្ចឹងយើងប្រើជាមួយនឹង is ណាយើងអត់ប្រើជាមួយនឹងគេសព្ទ have នោះទេណាយើងមិនអាចនិយាយថា he has 25 years old ទេគឺយើងប្រើជាមួយនឹងគេសព្ទ to be is ណាអញ្ចឹងមានថាគឺគាត់គឺមានអាយុ25ឆ្នាំណា25ឆ្នាំអូខេសង្ឃឹមថាបងប្អូនអរគ្នាយល់ជាមួយនឹងពាក្យ how old សំណួរមួយទៀតបាទដែលតាក់ទងទៅនឹង house many បាទ how many អូខេ how many ដូចលោកគ្រូបានប្រាប់មុនហ្នឹងគឺថាការ how many នេះគឺយើងត្រូវបូកជាមួយនឹង plural noun នេះឃើញទេ best friends អូខេ best friend គឺ friend មាន s នេះគឺមានពហុវចនៈណាកាលណា noun មាន s ខាងចុងគឺពហុវចនៈអញ្ចឹងគេសួរថា how many best friend do you have ចឹងហើយ how many គឺសួររកចំនួនអញ្ចឹងគឺចង់ដឹងពីនេះ best friend យើងនេះចំនួនមិត្តភក្តិដែលល្អបំផុតរបស់យើងនេះមានអ្នកមានចំនួនប្រមាណអ្នកណាអញ្ចឹងសួររកចំនួនយើងអាចឆ្លើយបានមិនពិបាកទេតើតើចំនួនឧទាហរណ៍ I have one best friend អូខេយើងអាចថាខ្ញុំមានមិត្តភក្តិល្អបំផុតម្នាក់ឬក៏មានប្រមាណក៏បានដែលបងប្អូនមានជាក់ស្ដែងបាទអញ្ចឹងគឺ how many មានន័យបែបហ្នឹងណាគឺសួររកចំនួនhow much បាទ how much នេះគឺមានពីរប៉ុន្តែ how much ឧទាហរណ៍នេះគឺសួររកតម្លៃណាព្រោះខាងនេះវាអត់មាន noun ទេបើសិនមាន noun នៅខាងក្រោយ how much នេះមានថាគឺសួររកចំនួនបាទនេះគឺអត់មាន noun ទេអញ្ចឹងគឺមានគឺតម្លៃអញ្ចឹង how much does your phone cost នេះមានតម្លៃថ្លៃណាអញ្ចឹងថាតើទូរស័ព្ទរបស់អ្នកហ្នឹងមានតម្លៃប៉ុន្មានណាមកថ្លៃប្រមាណគឺរកតម្លៃណាថ្លៃប្រមាណអញ្ចឹងយើងមើលឧទាហរណ៍ it costs $350 right so it costs $350 មានន័យថាវាមានតម្លៃ$350បាទអញ្ចឹងយើងមើលសំណួរមួយទៀត question មួយទៀតគឺ how much ដដែលប៉ុន្តែយើងប្រើមាន noun នេះណា noun អញ្ចឹងបន្ទាប់ពី how much នេះសួររកចំនួននេះគឺប្រើ noun មួយប៉ុន្តែ noun ហ្នឹងគេឲ្យឈ្មោះថាជា uncountable noun ដែលមានថាគឺជានាមឯកវចនៈណាសំដៅគឺនាមដែលมันអាចរាប់បានណាគេហៅ uncountable noun ណាគឺ uncountable noun នេះមានគឺមានទម្រង់តែជាឯកវចនៈទេជា singular ទេมันមានទម្រង់ពហុវចនៈទេបាទអញ្ចឹងសួររកចំនួនដែរប៉ុន្តែគឺ noun នេះគឺត្រូវតែជាគេហៅថា uncountable noun គឺនាមมันអាចរាប់បានអញ្ចឹង how much money do you owe me បាទ owe នេះគឺជំពាក់អញ្ចឹងមានន័យថាតើអ្នកជំពាក់លុយខ្ញុំប៉ុន្មានណាចង់និយាយអញ្ចឹងហ្នឹងទៅនឹង how much បាទឧទាហរណ៍ចម្លើយ A នេះ I have owe you only $1 I have owe you only $1 right ចឹងមានថាខ្ញុំបានជំពាក់ណា owe ជំពាក់អ្នកហ្នឹងតែ$1តែប៉ុណ្ណោះបាទ only តែប៉ុណ្ណោះនឹងតកតងជាមួយនឹង how much បាទអញ្ចឹងយើងមើលឧទាហរណ៍បន្តទៀត more simple តកតងជាមួយនឹងពាក្យ house ដែលប្រើជាមួយនឹង often បាទយល់ទេ how often គឺសួររកចំនួនដងឧទាហរណ៍ថា how often do you brush your teeth how often do you brush your teeth បាទអញ្ចឹង brush នេះគឺ brush your teeth មានដុសធ្មេញណាអញ្ចឹងគេចង់អ្នកហ្នឹងហើយដុសធ្មេញណាចំនួនប្រមាណដងតើអ្នកដុសធ្មេញរបស់អ្នកចំនួនប្រមាណដងបាទអញ្ចឹង how often do you brush your teeth បាទចម្លើយយើងអាចឆ្លើយថា I brush my teeth twice times a day ណាtwice times a day ឬក៏យើងអាចថា twice a day ក៏បានដែរយើងមិនចាំបាច់ប្រើ time ទេបាទយើងប្រើថា I brush my teeth twice a day តែម្ដងណា time មិនប្រើក៏បានដែរមិនចាំបាច់ប្រើទេអូខេអញ្ចឹងមានថាខ្ញុំនេះ brush my teeth ដុសធ្មេញរបស់ខ្ញុំគឺចំនួន twice 2ដងណាមាន2ដងរួចហើយអញ្ចឹងមិនបាត់ time ទេអញ្ចឹង I brush my teeth
twice a day មានថាខ្ញុំដុសធ្មេញរបស់ខ្ញុំ2ថ្ងៃអត់ទៅមក2ដងក្នុងមួយថ្ងៃណាចំណុចមួយទៀតគឺទៅដល់ how far សួររកចម្ងាយ how far is from ភ្នំពេញ to សៀមរាបបើអញ្ចឹងគេចង់សួរថាតើចម្ងាយនេះពីភ្នំពេញទៅសៀមរាបមានប្រមាណគីឡូគេប្រមាណម៉ែត្របាទអញ្ចឹងយើងមើលឧទាហរណ៍យើងអាចឆ្លើយថា it is 314 kilometer បាទ kn គឺជា shortcut មានថា kilometer មានថាវាគឺមានចម្ងាយ314 គីឡូម៉ែត្រណាបាទនេះតកតងទៅនឹងការប្រើប្រាស់ពាក្យ house ជាមួយនឹងពាក្យoften ហើយនឹង far ណានឹងពាក្យផ្សេងទៀតណាបើអញ្ចឹងបាទមេរៀនរបស់គ្រូចែករំលែកមានប៉ុណ្ណឹងឯងអញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានមើលវីដេអូរបស់លោកគ្រូហើយបើសិនជាមានចម្ងល់ឬមានសំណួរផ្សេងបងប្អូនអរគ្នាអាចសួរបានណាសាកសួរបានតាមរយៈwrite នៅទុកនៅ comment ខាងក្រោមហ្នឹងក៏បានឬក៏សួរមកលោកគ្រូផ្ទាល់មកក៏បានដែរបាទអញ្ចឹងសូមអរគុណសូមបាទជម្រាបលាអ្នកទាំងអស់គ្នាណា